ពិធីបើកការដ្ឋានគម្រោងមូលនិធិអភិវឌ្ឍសង្កាត់បឹងទំពុនឆ្នាំ2017ធ្វើផ្លូវបេតុងគ្មានសរសៃដែកប្រវែងសរុបចំនួន949ម៉ែត្រស្ថិតនៅក្នុងភូមិចម្រើនផល3ភូមិថ្នោតជ្រុំ4ភូមិក្បាលទំនប់2ភូមិសន្សំកុសល5ភូមិក្បាលទំនប់និងភូមិចម្រើនផលក្នុងសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញក្រោមការចូលរួមពីលោកពេជ្រកៅមនីអភិបាលខណ្ឌមានជ័យមន្ត្រីរាជការសង្កាត់បឹងទំពុនជាមួយនឹងបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកថ្លែងនៅក្នុងឱកាសនោះលោកពេជ្រកៅមនីបានលើកឡើងថាទោះបីជាគណៈបកប្រជាជនបាត់សម្លេងឆ្នោតក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងខណ្ឌមានជ័យក៏ពិតមែនតែពួកយើងមិនបានចាញ់ដោយពាក្យគណៈបកមួយចំនួននោះទេព្រោះយើងនៅមានកៅអីដែលបានមកពីសម្លេងសัญลักษณ์ឆ្នោតរបស់បងប្អូនប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យគណៈបកប្រជាជននិងតែងតែជឿជាក់លើមន្ត្រីបកប្រជាជនដោយជាចៅសង្កាត់រងជាដើមហើយថ្មីត្បិតតែលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់មិនមានលទ្ធផលល្អប៉ុន្តែនៅក្នុងនោះផងដែរកំឡុងតស៊ូមុំមុតរបស់មន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ក៏ដូចជាបងប្អូនអ៊ំពូមីងដែលជាប្រធានភូមិអនុប្រធានភូមិនិងសមាជិកភូមិនៅតែគាំទ្រចំពោះស្មារតីភារកិច្ចខ្លួនឥតងាករេក្នុងការបម្រើប្រជាពលរដ្ឋអភិបាលខណ្ឌមានជ័យលោកពេជ្រកៅមនីបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋត្រូវចេះជួយថែរក្សាសមត្ថផលដែលមានស្រាប់និងសម្រួលភាពងាយស្រួលដល់មន្ត្រីយើងក្នុងការអនុវត្តក្រងសាងសង់ផ្លូវនេះផងប្រសិនបើមានបញ្ហាណាមួយឬដែលប៉ះពាល់ដល់លំនៅឋានបងប្អូនប្រជាពលរដ្ឋសូមដោះស្រាយជាមួយគ្នាដោយសន្តិវិធីជៀសវាងបង្កើតវិវាទរវាងក្រុមហ៊ុននិងប្រជាពលរដ្ឋក្នុងនោះក្រុមហ៊ុនបើមានអ្វីជាផលប៉ះពាល់ជាមួយប្រជាពលរដ្ឋដែលមិនមានក្នុងកិច្ចសន្យាគឺយកបញ្ហានេះមកពិភាក្សាជាមួយក្រុមប្រឹក្សាសង្កាត់ជាមួយនឹងសមាជិកផ្សេងទៀតដើម្បីដោះស្រាយនិងជៀសវាងការអនុវត្តគម្រោងយើងមិនបានល្អរលូននិងមិនបានទាន់ផែនការមួយវិញទៀតពេលគម្រោងយើងដំណើរការសាងសង់បងប្អូនប្រជាពលរដ្ឋត្រូវតែគិតឲ្យបានមុនគេបង្អស់នៅការរៀបចំប្រព័ន្ធបង្ហូរទឹករបស់បងប្អូនព្រោះនេះជាបញ្ហាប្រឈម